គម្រោងលុបស្រះទឹកដែលមានផ្ទៃក្រឡា ទេសភាពបរិស្ថានល្អស្រះទឹកធំនិងទីលានវាយកូនហ្គោលដ៏ខៀវស្រងាត់គឺជាអ្វីដែលអ្នករស់នៅក្នុងបូរីនោះថាពួកគេរំពឹងចង់បាននៅពេលពួកគេចំណាយលុយច្រើនដើម្បីទិញផ្ទះនៅទីនោះលោកកៅសុផលជាម្ចាស់ផ្ទះមួយរូបដែលបានទិញផ្ទះនៅក្នុងបូរីទីក្រុងរណបអន្តរជាតិក្រែនភ្នំពេញកាលពីជាង10ឆ្នាំមុនលោកបានថ្លែងប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកទិញផ្ទះប្រភេទវីឡាឃីងទំហំប្រមាណ 6 ម៉ែត្រការ៉េក្នុងតម្លៃជាង80
បរិស្ថានជុំវិញជាដើមលោកមានប្រសាសន៍ថាហើយវិញនិយាយចំទៅផ្ទះតម្លៃប៉ុណ្ណឹងអីវាត្រូវការបរិស្ថានវាត្រូវការអីវាត្រូវការស្អាតវាត្រូវការស្អីជុំវិញហ្នឹងអញ្ចឹងណាទៀតស្អាតស្អាតក្នុងហ្នឹងវាមានធម្មជាតិបឹងបួវាមានអាកាសចរាចរជុំវិញវាមានការលក់ដូរដូចផ្សារដូចសាលារៀនដូចអីនេះចិត្តណាវាប៉ះពាល់មែននិយាយត្រង់ទៅបើការឧទាហរណ៍បើថាទិញផ្ទះអញ្ចឹងវាតម្លៃវាស្អាតបរិស្ថានជុំវិញតែពេលអាយើងអត់មានបរិស្ថានជុំវិញផងផ្ទះហ្នឹងសង់កន្លែងណាក៏វាដូចតែគ្នាដែរអញ្ចឹងហ៎ការតវ៉ាចម្រងចម្រាស់រវាងក្រុមពលរដ្ឋប្រមាណ140នាក់ដែលជាអ្នកមានផ្ទះល្វែងនិងផ្ទះវិឡាស្គមស្កៃនៅក្នុងបូរីនេះជំទាស់នឹងគម្រោងថ្មីរបស់ម្ចាស់បូរីគឺក្រុមហ៊ុនជីមុងឡែនបានកាត់ឡើងជាបន្តបន្ទាប់ចាប់តាំងពីសប្តាហ៍មុនការជំទាស់នេះមានទាំងការចងបដាមុខផ្ទះនិងការផ្តល់បទសម្ភាសន៍ទៅកាន់ក្រុមអ្នកសារព័ត៌មាននៅក្នុងស្រុកផងដែរពួកគេថាពួកគេស្នើសុំឲ្យមានការរក្សាទុកស្រះទឹកនិងទីលានវាយកូនហ្គោលនៅក្នុងបូរីនោះដើម្បីរក្សាសុខភាពក្នុងបូរីដែលស្របតាមប្លង់មេនៃគម្រោងអភិវឌ្ឍក្នុងបូរីតាំងពីដើមមកក្នុងចំណោមអ្នកតវ៉ានោះមានលោកអិនចាន់នីប្រធាននាយកប្រតិបត្តិនៃធនាគារអេស៊ីលីដាជាតំណាងពលរដ្ឋស្នាក់នៅក្នុងបូរីនោះផងដែរនៅក្នុងលិខិតមួយច្បាប់ចេញផ្សាយកាលពីថ្ងៃច័ន្ទសាលារាជធានីភ្នំពេញបានឆ្លើយតបទៅនឹងការស្នើសុំមិនអោយលុបស្រះនិងបំបត្តិទីលានវាយកូនហ្គោលពីក្រុមពលរដ្ឋរស់នៅក្នុងបូរីទីក្រុងរណបអន្តរជាតិក្រែនភ្នំពេញថាខ្លួនពុំមានសមត្ថកិច្ចគ្រប់គ្រងតាមផ្លូវច្បាប់ដើម្បីអន្តរាគមន៍រក្សាទុកនិងទប់ស្កាត់ការលុបស្រះទឹកបានទេអភិបាលសាលារាជធានីភ្នំពេញលោកឃួងស្រេងកាលពីថ្ងៃច័ន្ទបានបញ្ជាក់ថាស្រះទឹកខាងលើនេះពុំមែនជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋបាលរាជធានីភ្នំពេញឡើយប៉ុន្តែជាកម្មសិទ្ធិរបស់លោកអុកញ៉ាលៀងខុននិងលោកអុកញ៉ាលៀងមេងដែលបានទិញក្រុមហ៊ុន YLP Groupលោកណេតភត្រារដ្ឋលេខាធិការនិងអ្នកនាំពាក្យក្រសួងបរិស្ថានមានប្រសាសន៍ថាក្រសួងក៏បានទទួលលិខិតពីពលរដ្ឋដែលស្នើសុំឲ្យក្រសួងអន្តរាគមន៍ផងដែរលោកថាក្រសួងនឹងពិនិត្យតាមវិធីច្បាប់ក៏ប៉ុន្តែលោកពុំអាចអត្ថាធិប្បាយអ្វីបានទេនាពេលនេះថាតើក្រសួងនឹងសម្របសម្រួលយ៉ាងណាចំពោះការស្នើសុំអន្តរាគមន៍មិនឲ្យលុបស្រះទឹកបរិយាទីក្រុងរណបអន្តរជាតិក្រែនភ្នំពេញដើមឡើយជាគម្រោងបណ្ដាក់ទុនរួមគ្នារវាងក្រុមហ៊ុន YLP Group និងស៊ីពុត្រា Group ដែលជាក្រុមហ៊ុនគ្រប់គ្រងដោយលោកស្រីម៉ៅម៉ាឡៃជាភរិយាអតីតអគ្គមេបញ្ជាការកងយោធពលខេមរៈភូមិន្ទលោកកែកំយ៉ាននិងក្រុមហ៊ុនរបស់ឥណ្ឌូនេស៊ីនេះបើតាមការផ្សាយនៅឆ្នាំ2013របស់កាសែត The Cambodia Daily បរិយានេះត្រូវបានទិញបន្តដោយក្រុមហ៊ុនជីបមុងឡែននៅក្នុងខែតុលាឆ្នាំ2019គម្រោងសាងសង់ត្រូវបានផ្ជួសមួយរយៈរហូតដល់ខែឧសភាឆ្នាំ2020ទើបចាប់ផ្ដើមគម្រោងសាងសង់អភិវឌ្ឍឡើងវិញនេះបើតាមការផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍បើតាមសាលារាជធានីភ្នំពេញស្រះទឹកនេះមានបណ្ដោយ423ម៉ែត្រនិងទទឹង245ម៉ែត្រដែលសរុបទៅផ្ទៃក្រឡាប្រមាណ10ហិកតាតាមការប៉ាន់ស្មានរបស់អ្នកវាយតម្លៃអចលនៈទ្រព្យតម្លៃដីដែលនៅតំបន់បូរីនោះអាចមានតម្លៃចន្លោះពី850ដុល្លារទៅដល់1700ដុល្លារឬ2000ដុល្លារសហរដ្ឋអាមេរិកនៅក្នុង1ម៉ែត្រការ៉េអាស្រ័យទៅតាមទំហំដីនិងទីតាំងរបស់ដីប្រធានសមាគមអ្នកវាយតម្លៃនិងភ្នាក់ងារអចលនៈវត្ថុកម្ពុជាលោកច្រឹកសុកនីមប្រាប់ VOA ថាជាទូទៅពលរដ្ឋដែលទិញផ្ទះនៅតាមបូរីក្នុងតម្លៃខ្ពស់រមែងចង់បានបរិស្ថានជុំវិញល្អលោកមានប្រសាសន៍ថាជារួមបើសិនជាតតិភាពទូទៅគឺការធ្វើប្រព័ន្ធជាមួយនឹងម្ចាស់បូរីគាត់តាមដំណាប្លង់ការចេញប្លង់ពេលវាជា master concept ដើម្បីធ្វើការកែប្រែដើម្បីធ្វើការសិក្សាដំបូងអញ្ចឹងគាត់អាចសិក្សាអំពីទីតាំងលំនៅឋានឬក៏អីអញ្ចឹងណាពេលដែលគាត់ចាប់ផ្ដើមអនុវត្តទៅបើសិនជាគាត់មើលឃើញទៅភាពប្រសើរជាងហ្នឹងគឺគាត់អ
ធ្វើការកែប្រែបានខ្លះនៅក្នុងកម្រិតណាមួយដែលអាចទទួលយកបានទាំងអស់គ្នាអញ្ចឹងណាក៏ប៉ុន្តែវាមិនទាំងស្រុងពេកទេលោកបន្ថែមថាក៏ប៉ុន្តែបើសិនជាការកែនោះវាធ្វើឲ្យបាត់សុខភាពឬមួយក៏បាត់នៅផលប្រយោជន៍របស់អ្នកទិញអញ្ចឹងជាទូទៅគេតែងតែទូការតបាហើយអញ្ចឹងណាតំណាងក្រុមហ៊ុនជីបម៉ងឡែនទទួលបន្ទុកដំណាក់ដំណងនឹងព័ត៌មានឲ្យដឹងថាក្រុមហ៊ុននៅតែមានគោលជំហរបន្តអភិវឌ្ឍស្រះទឹកនេះដោយបញ្ជាក់ថានេះជាអាងស្តុកទឹកដែលនឹងត្រូវលុបដើម្បីធ្វើជាតំបន់រស់នៅផ្លូវថ្នល់និងឧទ្យានទំហំ1ហិកតាតំណាងក្រុមហ៊ុនជីបម៉ងឡែនរូបនោះនិយាយដោយសូមមិនប្រាប់ឈ្មោះថាក្រុមហ៊ុនមិនមានគម្រោងយកតារាងវាយកូនហ្គោលទៅធ្វើជាផ្ទះនោះទេតំណាងរូបនេះមានប្រសាសន៍ថាអាងនេះគឺជាអាងស្តុកទឹកដែលនៅក្នុងបណ្ដាកម្មសិទ្ធិស្ថិតនៅក្នុងដីប្រភេទកសង់វាមិនមែនជាស្រះធម្មជាតិវាមិនមែនជាស្រះបបសាធារណៈទេលោកបន្ថែមថាអូខេមកសុំបញ្ជាក់ថាទេស្រះមិនមែនទេស្រះបាទដល់ពេលគាត់ខកបានស្រះមើលទេស្រះហើយគេលុបស្រះថាស្រះបតនាមិនថាគាត់ហ្នឹងស្រះមកក្រុមហ៊ុនតែមិនស្រះទៀតអានទុកទឹកបាទលោកអិនចាន់ីប្រធាននាយកប្រតិបត្តិនៃធនាគារអេស៊ីលីដាជាតំណាងពលរដ្ឋនៅក្នុងបូរីទីក្រុងរណបអន្តរជាតិក្រែមភ្នំពេញបានប្រាប់ VOA តាមប្រព័ន្ធ WhatsApp ថាឥឡូវនេះពលរដ្ឋបានសម្រេចចិត្តជ្រើសរើសយកការជជែកជាមួយក្រុមហ៊ុនគួរបញ្ជាក់ដែរថាក្រុមហ៊ុនជីបម៉ងឡែនជាក្រុមហ៊ុនមួយនៃក្រុមហ៊ុនជីបម៉ងក្រុបដែលរកស៊ីក្នុងវិស័យជាច្រើនដូចជាផលិតស្រាបៀរផលិតស៊ីម៉ងត៍គ្រឿងសំណង់អាគារពាណិជ្ជកម្មនិងធនាគាររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំខាន់សុគមនោ VOA